riêng ra ra nữa luôn. ឆ្នាំមកចាន់លើកចាក់ទៅដែរអី100ឆ្នាំមើលតែបាទហើយជិះប៉ុណ្ណោះអីយ៉ាងបើលេងចាន់ប៉ុណ្ណេះនោះចាក់ចាន់ដើមគឺខ្ញុំយល់ចូលទៅគិតក្រុមក្រុមរឹសដែរដូចចេះតែនេះវារឹសមកក្រោមវាតូចតូចអញ្ចឹងបើវាដួលហ្នឹងវាមានតែខាងកល់ហើយអត់ទេ
ខ្ញុំឡើងផងមិនចាំ